ុទ្ធិសរណង្គជាធម្មសរណង្គជាសង្ឃសរណង្គជាជីវិតអ្នកបួងស្វែងរកព្រះធម៌ជាផ្លូវដ៏ល្អប្រសើរថ្លៃថ្លាបួងដើមបីសងគុណមេត្តាបីដាបន្តរៀងសាសាសនាព្រះពុទ្ធបួងជាព្រះសង្ឃក្រងស្បង់ជីវរថ្ងៃយប់រៀនធម៌ចងចិត្តឲ្យស្ងប់ព្រឹកឡើងត្រាចរបន្តតាមស្រុកមិនកំណត់នឹកគុណពុកម៉ែជីវិតអ្នកបួងរស់ដោយបាយបាត់អារម្មណ៍សស្អាតគ្មានចិត្តវៀងវេប្រដាច់នីសាយកម្មចោពីបបេព្រះធម៌បង្វែរតាមផ្លូវសាសនាបួងតាំងពីតូចរហូតដល់ធំវត្តជាត្រនំសន្សំធម៌អាស្ដាប់អវត្តព្រះជំរះចិន្តាសព្វសាយមេត្តាស្វែងរកនិព្វានអ្នកបួងស្វែងរកព្រះធម៌ជាផ្លូវដ៏ល្អប្រសើរថ្លៃថ្លាបួងដើមបីសងគុណមេត្តាបីដាបន្តរៀងសាសាសនាព្រះពុទ្ធបួងជាព្រះសង្ឃក្រងស្បង់ជីវរយប់រៀនធម៌ចងចិត្តឲ្យស្ងប់ព្រឹកឡើងត្រាចរបន្តតាមស្រុកជីវិតកំណត់នឹកគុណពុកម៉ែជីវិតអ្នកបួងរស់ដោយបាយបាត់អារម្មណ៍សស្អាតគ្មានចិត្តវៀងវេប្រដាច់នីសាយកម្មជាប់ពីបបេព្រះធម៌បង្វែរតាមផ្លូវសាសនាបួងតាំងពីតូចរហូតដល់ធំវត្តជាត្រនំសំសំធម៌អាតាមវត្តព្រះជំរះចិន្តាសព្វសាយមេត្តាស្វែងរកនិព